ល sort of ោកឈឹមផលបរុនរដ្ឋមន្ត្រីប្រតិភូអមនយោរដ្ឋមន្ត្រីទទួលបន្ទុកជាប្រធានលេខាធិការដ្ឋានឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្តល់យោបល់បានបញ្ជាក់ប្របន្ទុបរិង្ហអេអេសអ៊ីថាគិតមកទល់ពេលនេះមានគណៈបកដែលមិនមានអាសនៈនៅក្នុងរដ្ឋសភាចំនួន20ហើយដែលបានដាក់ពាក្យសុំចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្តល់យោបល់ ក៏ប៉ុន្តែលោកឈឹមផលវរុនមិនបានបញ្ជាក់ទេថាមានគណៈបកដែលបានចូលរួមបោះឆ្នោតប៉ុន្មាននិងគណៈបកដែលមិនបានចូលរួមបោះឆ្នោតប៉ុន្មាននោះទេតែគេអាចដឹងបានថាគណៈបកដែលចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាសនីតិកាលទី7នេះមានសរុបចំនួន18ក្នុងនោះពីគណៈបកបានឈ្នះអាសនៈនៅក្នុងរដ្ឋសភាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ីនប៉ិចកាលពីថ្ងៃទី26ខែសីហាកន្លងទៅព្រះមហាខសាត់ខ្មែរព្រះបាទសម្ដេចព្រះនរោត្តមសីហមុនី បានឡាយព្រះហរលេខាលើព្រះរាជក្រឹត្យមួយដោយនៅចំណុចមេត្រាទី1បញ្ជាក់ថាព្រះរាជក្រឹត្យនេះមានគោលដៅបង្កើតនិងកំណត់អំពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមរក្សាពិគ្រោះនិងផ្ដាល់យុបលក្នុងគោលបំណងលើកស្ទួយរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកដើម្បីប្រមូលធាតចូលនៃទស្សនៈពហុគំនិតជាប្រយោជន៍ដល់ការស្ថាបនាជាតិ ជាការកត់សម្គាល់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្តល់យោបល់នៅក្នុងអាណត្តិថ្មីនេះមិនត្រឹមតែបើកផ្លូវឲ្យសម្រាប់คณะបនយោបាយដែលបានចូលរួមបោះឆ្នោតហើយมันបានឈ្នះអាสนៈ រដ្ឋសភាដូចអាណត្តិមុននោះទេគឺស្ថាប័នមួយនេះទទួលទាំងគណៈបកដែលមិនបានចូលរួមបោះឆ្នោតទាំងអស់ផងដែរឲ្យតែបានចុះបញ្ជីត្រឹមត្រូវនៅក្រសួងមហាផ្ទៃរីឯថវិកាសម្រាប់ចំណាយទៅលើឧត្តមក្រុមប្រឹក្សាវិគ្រោះនិងផ្ដាល់យុបល់វិញគឺបានបញ្ជាក់នៅក្នុងព្រះរាជក្រឹត្យដែរថាត្រូវបានផ្កត់គង់ដោយកញ្ចប់ថវិកាជាតិក្នុងខ្ទង់ថវិការបស់ទីស្តីការគណៈរដ្ឋមន្ត្រី ជាមួយគ្នានេះលោកពេជ្រស្រស់ប្រធានគណៈបុយុវិជនកម្ពុជាដែលបានដាក់ពាក្យស្នើសុំចូលរួមក្នុងក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបល់រួចហើយនោះឲ្យដឹងថាការចូលរួមជាមួយស្ថាប័ននេះមានគុណតម្លៃនិងប្រយោជន៍ច្រើនក្នុងការជួយប្រជាពលរដ្ឋក៏ប៉ុន្តែលោកគឹមសុភិរិទ្ធអ្នកណនពាក្យគណៈបកភ្លើងទៀនបានថ្លែងថាលោកមិនបានដឹងទេថារដ្ឋហិបាលមានគោលនយោបាយយ៉ាងណានោះចំពោះការបន្តឲ្យមានឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបល់ ក៏ប៉ុន្តែសម្រាប់គណៈបកភ្លើងទៀនលោកគិតថាมันមានសារៈសំខាន់ក្នុងការជួយអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនិងជួយប្រជាពលរដ្ឋនោះទេលោកថាជំហរគណៈបកភ្លើងទៀនគឺมันមានការចាប់អារម្មណ៍ទេសូមរំលឹកថាគណៈបកនយោបាយដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃមានប្រមាណជាង40គណៈបកក្នុងនោះ18គណៈបកបានចូលរួមបោះឆ្នោតជាតិឆ្នាំ2023នេះគណៈគណៈបកភ្លើងទៀនត្រូវបានផាត់ចេញពីការបោះឆ្នោតក្រោមហេតុផលខ្វះឯកសារច្បាប់ដើម